សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចា៎ខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តផងដែរតាមរយៈអត្ថបទថ្មីនេះគឺមានចំណងជើងថាកំរឃើញបង្ហាញមកកូនកូនណាពេលនេះកូនស្រីច្បងខាន់ចែមធំពេញក្រមុំទន្ទឹមប៉ាបាត់ចាស់ភ
Khan Chem ដែលជាតារាចម្រៀងប្រចាំផលិតកម្ម Sunday ដែលទទួលបានប្រជាប្រិយភាពច្រើនពីទស្សនិកជន បាទទោះបីជាលោកបានប្រឡូកក្នុងវិស័យចម្រៀងនេះច្រើនឆ្នាំក៏ដោយ ដែលឡែកបើក្រឡេកទៅមើលពីជីវិតគ្រួសាររបស់តារាប្រុសសាច់ចាំរូបនេះវិញយើងឃើញថាមួយរយៈចុងក្រោយនេះបើមើលតាមរយៈកណនីបណ្ដាញសង្គមរបស់លោកនានាចាស់លោកតែងតែបានបង្ហោះរូបភាពជាមួយគ្រួសារនិងកូនៗទាំងបីរបស់លោកយ៉ាងមានសុភមង្គលជាច្រើននេះពេលកន្លងមកបង្ហាញដល់បណ្ដាញអ្នកគាំទ្រឲ្យមានការចាប់អារម្មណ៍ខ្លាំងផងដែរ ជាមួយនឹងគ្នានេះបាក្រឡេកមើលរូបរាងកូនៗរបស់លោកពេលនេះពួកគេក៏មានវ័យធំធំអស់ហើយដែររីឯស្រីច្បងរបស់តារាប្រុសរូបនេះវិញចាឃើញថានាងក៏កាន់តែមានវ័យច្រើនមានរូបរាងកំពស់ក៏ខ្ពស់និងកាន់តែធំឡើងធំឡើងទន្ទឹមខ្លួនប៉ាប៉ាទៅហើយជាពិសេសបាននិយាយពីមុខមាត់វិញនាងក៏ស្អាតចាកាត់បានទៅប៉ាប៉ាច្រើន ខ្លាំងផងដែរចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងចាការបង្ហាញមកកូនៗរបស់លោកខាន់ចែមនៅពេលនេះចាក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងផងដែរសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា